ួយក្រុមមានចោរមួយក្រុមកំពុងបញ្ជូនទំនិញទៅឡានមានសុទ្ធតែស៊េរីកុំព្យូទ័រមួយរំពេចនោះពួកគេបានលឺស៊ីរ៉ែននៃឡានប៉ូលីសឈ្មោះមកពួកគេពួកចោរទាំងនោះមិនអាចគេចផុតពីឡានប៉ូលីសនោះទេប៉ុន្តែពួកគេមិនបានត្រូវចាប់តើមូលហេតុអ្វីបានប៉ូលីសមិនចាប់ពួកគេកុំភ្លេច subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា